ដោយផ្អែកលើប្រជាជនដែលរស់នៅក្នុងប្រទេសរបស់ពួកគេទាំងនោះពួកគេបានគិតថាភាពស្រស់ស្អាតពិតគឺស្ថិតនៅក្នុងភ្នែករបស់អ្នកមើលឃើញដែលភាគច្រើនពួកគេគិតថាជារឿងមិនល្អមួយតែប្រែជាមានភាពទាក់ទាញចំពោះប្រជាជនដែលរស់នៅទីនោះទៅវិញនៅក្នុងវីដេអូមួយនេះយើងនឹងលើកយកនូវអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតដែលមនុស្សរកឃើញថាគួរឲ្យទាក់ទាញនិងសិចស៊ីនៅក្នុងប្រទេសផ្សេងៗគ្នានៅជុំវិញពិភពលោក យើងជឿជាក់ថាអ្នកទាំងអស់គ្នានឹងពេញចិត្តនៅអ្វីដែលបានបង្ហាញហើយប្រិមិត្តមួយចំនួនអាចនឹងគិតថាវាជារឿងហួសចិត្តមួយដែលប្រជាជនទាំងនោះគិតថាវាជាភាពសិចស៊ីគួរឲ្យស្រឡាញ់នោះតើវាយ៉ាងណាខ្លះនោះសូមអញ្ជើញទៅតាមដានទស្សនាទាំងអស់គ្នាទី 6 Scarification ឬស្លាកស្នាមនៅ Western Africa ប្រជាជននៅក្នុងរដ្ឋញូគីណេលនិងប្រទេសជាច្រើនទៀតនៅទ្វីបអាហ្រ្វិកនៅតែតបតែងខ្លួនរបស់ពួកគេជាមួយនឹងលំនាំស្លាកស្នាមសិល្បៈជាច្រើនស្លាកស្នាមទាំងនេះជាធម្មតាត្រូវបានផ្តល់ឲ្យបុរសក្នុងអំឡុងពេលប្រារព្ធពិធីបុណ្យចំណែកស្ត្រីសាក់រូបទាំងនេះត្រូវបានគេចាប់ទុកជាការបង្ហាញពីសម្រស់ដ៏ស្រស់ស្អាតបំផុតជាការពិតណាស់នៅក្នុងប្រទេសអភិវឌ្ឍន៍មានមនុស្សមិនតិចទេដែលរកឃើញថាការអនុវត្តបែបនេះមានភាពទាក់
ពួកគេជាកុលសម្ព័ន្ធមួយក្នុងចំណោមកុលសម្ព័ន្ធជាច្រើនដែលរស់នៅជ្រលងភ្នំអូម៉ូហើយពួកគេមានចំនួនប្រជាជនប្រមាណ 20,000 នាក់ភ្នំហាប់បាគឺជាកន្លែងមួយសម្រាប់ក្រុមគ្រួសាររបស់ពួកគេរស់នៅដែលមានទីតាំងស្ថិតនៅក្នុងតំបន់កៅកូឡែននៅភាគពាយព្យនៃប្រទេសណាមប៊ីប៊ីពួកគេប្រើថ្នាំក្រហមនិងខ្លាញ់ដើម្បីការពារខ្លួនពីព្រះអាទិត្យនេះផ្ដល់ឲ្យរាងកាយរបស់ពួកគេនៅពណ៌ក្រហមតែម្ដងហើយទាំងនេះហើយគឺជាភាពស្រស់ស្អាតរបស់ពួកគេនោះឯងសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូពីដើមដល់ចប់បើលោកអ្នកពេញចិត្តសូមកុំភ្លេចចុចពាក្យ Subscribe និងរុកសញ្ញាកណ្ដឹងឲ្យម្នាក់មួយផងសូមអរគុណជួបជាមួយខ្ញុំបាទនៅវីដេអូបន្ទាប់